នេះមេថ្ងៃនេះមកសាក់មើលចន់ឌីអាធំ6.55 គ្រាកង់មកវាចង់ស្មើក្បាលខ្ញុំហ្នឹងបែក្រោយកង់ដប់បើណៃគេដោះមួយចេញផាល់ផាល់5ផាល់5ដោះចេញសល់តែផាល់4មើលលេខវារួមតកង់វាសាក់កៅបែងលេខ4អានេះទៅមុខទៅក្រោយអានេះគឺគេគេទាញវាយើងប្រើភ្លើងសាក់មើលសំឡេងវានេះរួមឆេះមកក៏ហឹមហ្មងបាត់ចេញរ៉ាយ